យកាលណាអញថាអញឈប់និយាយកាលពីកែឈ្លោះគ្នាមួយឯងថ្ងៃដំបូងអញនិយាយកាលណាហើយអញនិយាយរឿងបងអញតើអីអញប្រាដាចូលចេះដាក់ភ្នែកទៅប៉ះអូនថ្ងៃមើលអីអញថ្ងៃមើលអត់បានមែនថ្ងៃកងកាត់យួនហ្នឹងហ៎អីកងកាត់យួនហ្នឹងអើងាញ់ទៅទៅក្បាលម៉ែហ្នឹងណៃណៃអញអត់បានលេងដល់ម៉ែថ្ងៃលេងដល់ម៉ែមុនណាថ្ងៃថាយួនហ្នឹងមិនអញយួនហ្នឹងឃើញណាអញអត់បានលេងដល់ម៉ែថ្ងៃលេងដល់ម៉ែមុនណាថ្ងៃចេះដល់ទៅអ่าអញអត់ចេះទេថ្ងៃអត់ចេះថ្ងៃលេងដល់ម៉ែមុន